ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំខ្ញុំតំណាងឲ្យក្រុមហ៊ុនប្រសិទ្ធ Solution សូមធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះអតិថិជនដ៏មានតម្លៃទាំងអស់របស់ប្រសិទ្ធ Solution ដែលតែងតែបន្តគាំទ្រក៏ដូចជាផ្ដល់ទំនុកចិត្តមកកាន់ប្រសិទ្ធ Solution នៅក្នុងការការពារទៅលើអាជីវកម្មរបស់ពួកគាត់ពួកយើងក៏ពិតជាមានកិត្តិយសខ្លាំងមែនទែនដែលអតិថិជនទាំងអស់គាត់នៅតែបន្តគាំទ្រនិងបន្តប្រើប្រាស់នៅសេវាកម្ម MSP របស់យើងការជឿទុកចិត្តរបស់លោកអ្នកបានធ្វើឲ្យយើងរឹតតែបន្តការខិតខំប្រឹងប្រែងនៅក្នុងការផ្ដល់នៅសេវាកម្ម MSP នេះប្រកបដោយភាពរឹងមាំឆាប់រហ័សនិងមានទំនុកចិត្តជូនទៅកាន់អតិថិជន ចាឥឡូវយើងមកស្គាល់ទាំងអស់គ្នាថាតើ MSP គឺជាអ្វីហើយអ្វីបានជាអតិថិជនរបស់យើងនៅតែបន្តគ្រប់គ្រងទៅលើសេវាកម្មមួយនេះ MSP គឺមានពាក្យពេញថា Managed Security Service Provider គឺជាសេវាកម្មផ្នែក Security ដែលបានផ្ដល់ជូននូវការតាមដានទៅលើប្រព័ន្ធ24គុណនឹង7ស្វែងរកហានិភ័យព្រមទាំងឆ្លើយតបជាមួយនឹងបញ្ហាបានយ៉ាងលឿនដោយមានក្រុមការងារសុទ្ធតែអ្នកជំនាញនៅក្នុងការ support ទៅលើរឿងមួយនេះចឹងហើយសេវាកម្មមួយនេះគឺជួយដោះស្រាយទៅលើបញ្ហានិងតម្រូវការរបស់ស្ថាប័នទាំងអស់ឥឡូវយើងមកដឹងអំពីអត្ថប្រយោជន៍របស់ MSP ម្ដង MSP មានអត្ថប្រយោជន៍ទី1នោះគឺថាជួយកាត់បន្ថយទៅលើការងារផ្នែក security របស់ក្រុមការងារ internal team របស់យើងបានច្រើនមែនទែនដូច្នេះហើយក្រុមការងារ internal របស់យើងហ្នឹងគឺគាត់មានពេលវេលាសម្រាប់គិតទៅលើរឿងសំខាន់ផ្សេងៗទៀតរបស់អាជីវកម្មបានយ៉ាងងាយស្រួលហើយអត្ថប្រយោជន៍មួយទៀតនោះគឺធ្វើឲ្យការងាររបស់យើងមានប្រសិទ្ធភាពជាងមុនមើលឃើញហានិភ័យបានច្បាស់និងការពារបានល្អហើយអត្ថប្រយោជន៍ទី2នោះគឺថា MSP ផ្ដល់ទាំងឧបករណ៍និងជំនាញផ្នែក security នេះបានល្អខ្លាំងមែនទែនជាពិសេសនៅក្នុងតម្លៃសមរម្យទៀតផងអញ្ចឹងហើយនៅក្នុងអាជីវកម្មទាំងអស់គាត់អាចការពារខ្លួនបានល្អជាងមុនព្រមទាំងអត់ត្រូវការចំណាយដើមទុនច្រើននោះទេអត្ថប្រយោជន៍ទី3របស់ MSP នោះគឺថាតាមដានទៅលើផ្នែក security បានគ្រប់ពេលហើយតបបានយ៉ាងឆាប់រហ័សខ្លាំងមែនទែនអីដែលសំខាន់នោះគឺថាស្វែងរកបញ្ហាឲ្យបានមុននិងដោះស្រាយបញ្ហាឲ្យបានទាន់ពេលវេលាជាមួយនឹងការបន្តតាមដានក៏ដូចជាមានការ support ពីក្រុមការងារសុទ្ធសឹងតែជាអ្នកជំនាញអាជីវកម្មរបស់លោកអ្នកអាចកាត់បន្ថយនូវហានិភ័យព្រមទាំងដំណើរការទៅមុខប្រកបដោយទំនុកចិត្តហេតុដូចនេះហើយទើប MSP បានក្លាយទៅជាជម្រើសដែលល្អបំផុតសម្រាប់ស្ថាប័នអង្គការក៏ដូចជាអាជីវកម្មដែលគាត់ចង់បាននៅផ្នែក security មួយដែលរឹងមាំប្រសិទ្ធភាពព្រមទាំងអាចទុកចិត្តបានជាមួយនឹងប្រសិទ្ធ solution ពួកយើងមានផ្ដល់ជូននៅ service ដូចជា Manage Firewall, Manage EDR, Log Monitoring ក៏ដូចជា Security 24គុណនឹង7ដើម្បីឆ្លើយតបទៅកាន់រាល់តម្រូវការរបស់គ្រប់ស្ថាប័នទាំងអស់ក្រុមហ៊ុនប្រសិទ្ធ solution បានត្រៀមខ្លួនរួចជាស្រេចនៅក្នុងការជួយការពារទៅលើអាជីវកម្មរបស់លោកអ្នកជានិច្ចជាមួយនឹងការការពារដ៏ល្អការឆ្លើយតបបានយ៉ាងឆាប់រហ័សព្រមទាំងផ្ដល់នូវសេវាកម្មប្រកបដោយទំនុកចិត្តសូមអរគុណច្រើនចំពោះការជ្រើសរើសប្រសិទ្ធ Solution ធ្វើជាដៃគូផ្នែក Security ដើម្បីការពារទៅលើអាជីវកម្មរបស់លោកអ្នក។